ដីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំធ្វើការបង្ហាញជូនរថយន្តពីរគ្រឿងបាទបាទប្រភេទ Kia Carnival ឆ្នាំ015ដូចគ្នាបាទពុកម៉ែបងប្អូនណាស្រីម៉ៅស្រីសពុកម៉ែបងប្អូនបាទឆ្នាំ015ដូចគ្នាពុកម៉ែបងប្អូនបាទមើលមកជុំបាទស្អាតស្អាតភ្លឹងណាស់ម្ដងពុកម៉ែបងប្អូនបាទនេះឆ្នាំ015ពុកម៉ែបងប្អូនបាទអូតូពីរក្របណាគឺក្នុងប្រភេទដបូលបើកបងប្អូននេះស្អាតណាស់បងប្អូនបាទបាទបាទនេះដបូលបើកពុកម៉ែបងប្អូនណាអូតូពីរក្រប គ្រឿងក្នុងប្រផេះគឺក្នុងស្អាតភ្លឹងតែម្ដងពុកម៉ែបងប្អូនបាទស្អាតភ្លឹងតែម្ដងណាពុកម៉ែបងប្អូនទៅតែចូលស្តុកទេពុកម៉ែបងប្អូនតម្លៃក៏ល្អទៀតពុកម៉ែបងប្អូនណាតម្លៃក៏ល្អទៀតពុកម៉ែបងប្អូនបាទនេះ17800មួយគ្រឿងនេះបាទពុកម៉ែបងប្អូនបាទនេះមួយគ្រឿងទៀតឆ្នាំ015ដូចគ្នាអូតូពីរក្របដូចគ្នាបងប្អូនពណ៌ខ្មៅនេះក៏ស្អាតភ្លឹងដែរពុកម៉ែបងប្អូនណាស្អាតភ្លឹងតែម្ដងពុកម៉ែបងប្អូនបាទមើលក្នុងក្នុងណាពុកម៉ែបងប្អូនណាដបូលបើកដូចគ្នាបងប្អូនណា អានេះកម្រាល VIP ឲ្យមួយសេតបាទនេះក្រហមឆ្អិនឆ្អៅតែម្ដងបងប្អូនបាទបាទដបូលបើកណាដបូលបើកបាទពីរតង់បាទបងប្អូនណាកម្រាល VIP ឲ្យមួយស្អាតតែម្ដងណាអូតូពីរក្របពុកម៉ែបងប្អូនតម្លៃល្អមែនទែនពុកម៉ែបងប្អូនមួយគ្រឿងនេះបាទពុកម៉ែបងប្អូនបាទមួយគ្រឿងនេះតម្លៃល្អមែនទែនពុកម៉ែបងប្អូនណាលក់តែ16500ជូនពុកម៉ែបងប្អូនតែម្ដង16500ជូនពុកម៉ែបងប្អូនណា ពណ៌ខ្មៅឆ្នាំ015ពុកម៉ែបងប្អូនឡានស្អាតមែនទែនហើយឃ្លាំងបានក៏មានការបង់20អារំលោះ25ខែក្រុងផងដែរពុកម៉ែបងប្អូនពុកម៉ែបងប្អូនខូច CVC ពុកម៉ែបងប្អូនអាចមានទឹកប្រាក់អា40រយក្នុងតម្លៃឡានពុកម៉ែបងប្អូនណាបាទហើយពុកម៉ែបងប្អូនអាចចង់ដឹងព័ត៌មានលម្អិតអាច chat ចូល page ឬតាមរយៈ Telegram 071905ដល់លេខមូលដ្ឋានអរគុណពុកម៉ែបងប្អូនអរគ្នាបាទ។